ສວັສດີປະມິດທັງຄົນນີ້ບາດທັງນີ້ຫາຂ້ອຍສົມເຈິງລໍາເລງໃນຈຸດດັງຖ້າມື້ໂຕຕ້ອງຊຸມຫນຶ່ງການຣີຄອດສໍາເລງໃນຂະໜອງ ແລະໄປຍັງຈອງຣີຄອດບາດອັນນີ້ເວີ້ມີສໍາເລງເດບາດເອົາຖ້າຂ້ອຍຍັງເພເລຊັ້ນເລງເພເລວິດີໂອຊັ້ນບາດຄືເວີ້ມີສໍາເລງເດບາດສະຕົບແລະໄປຍັງຈອງຣີຄອດຍັງຈອຍກະໄລສັນຍາໄມໂຄມໍບາດບາດຫາຍັງຍີບາດຍີ່ອີ່ກະບາດນະການປະຊຸມສໍາເລງຂອງເຈົ້າປານແຕ່ບໍ່ປົ້ນອັນນີ້ເມືອຄືວີອັດມີລູດສໍາເລງອ້ອຍສໍບາດນີ້ຄືຈະປັນຫາໄດ້ຍັງຈອງປັບບໍ່ປົ້ນອັນນີ້ ແລະឥឡូវតោះកុំខាត់ពេលយូរអ្នកដែលមិនទាន់ជួយចុច Pro 16 បាទ យក preference បាទ យកកន្លែងហ្នឹង ហើយ បាទ វិញ ផ្ទាំង បាត់ memo យក កន្លែង audio device បាទ យក audio device បន្ទាប់ មក បងប្អូន អ្នកគ្នា យក បាទ នេះ audio device Thai កន្លែង direction នេះ យើង យក Windows Classic Wave Driver បាទ យើង ចុច កន្លែងហ្នឹង ហើយ មក កន្លែង default audio recording device คือเป็นดาวน์โหลดออโต้ให้ยังบ่ได้ดูอันนั้นเด้ยังวิโหลดให้บาดปึ๊บมาบ่าวๆเพิ่นจิ๊กเปียอัพพลายบาดจิ๊กอัพพลายมื้อบาดปึ๊บมาโอเคบาดให้ควายวิ่งโอเคแล้วเอายังจับดำเพื่อการรีคอร์ดน้องติดตาวิบ้านอดต่อแล้วปึ๊บยังดูมั้ยให้บ่าวๆจิ๊กกันไลน์ไมโครโฟนบาด សួស្តីបងប្អូនអ្នកគ្នាវិលជួបគ្នាជាថ្មីជាមួយនឹងខ្ញុំបាទបាទក្លឹបនៃសិក្សាពេលនេះខ្ញុំសូមពំនាំនៅវីដេអូថ្មីមួយជូនដល់បងប្អូនអ្នកគ្នាបាទឥឡូវបងប្អូនឃើញទេបាទនេះគឺវាសម្លេងកន្លែងនេះវាដែរបាទបាទនេះបងប្អូនមើលបាទគឺមានសម្លេងដែរកន្លែងនេះបាទឃើញទេបាទអញ្ចឹងនេះគឺជាការដោះស្រាយនៅបញ្ហាដែលយើងរីខອດអត់បាន អរគុណច្រើនសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនដើម្បីទស្សនាវីដេអូរបស់ខ្ញុំបាទសូមចុចពីឡាយនិងជួយសាប់ស្គ្រីបនិងសញ្ញារកណ្ដឹងដើម្បីទទួលបានចំណេះដឹងថ្មីៗទៀតអំពីខ្ញុំបាទក្លឹបនឹងសិក្សាក្នុងសិក្សាមានបង្រៀនដូចជាបង្រៀនភាសាចិននិងកុំព្យូទ័រហើយនៅក្នុងវិជ្ជាផងដែរអរគុណច្រើនបាយបាយអរគុណច្រើនជម្រាបលាបាទបាទដូចយើងចង់យើងចង់បិទរីខອດបានណាបាទយើងបិទទៅទៅមកដងទៅបាទ โอเคนั่งไงก็ยังบานไงต่อเอาคนชราบ๊ายบายจุ๊บในวิดีโอกระติบัด